ជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនតាមបណ្ដាញក្នុងសង្គម YouTube ជាទីមេត្រីនិងជាទីរាប់អានបាទថ្ងៃនេះផងដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកចែកជូនប្រិមិត្តពុកម៉ែបងប្អូនសម្ដាប់ដែលអត្ថបទព័ត៌មាននេះដែលមានចំណងជើងថាទៅពេញរូបពេញរាងបន្តិចកុមារីម៉ានីកាបង្ហាញសកម្មភាពហាត់រៀនប្រដាល់គុនខ្មែរយ៉ាងរឹងមាំបើអញ្ចឹងទេតើរឿងរ៉ាវនៃអត្ថបទព័ត៌មាននេះយ៉ាងណាបាទសូមប្រិមិត្តតាមដានទស្សនាស្ដាប់នៅអត្ថបទព័ត៌មាននេះជាមួយនឹងខ្ញុំបាទដូចតទៅតែមុននឹងស្ដាប់នៅអត្ថបទព័ត៌មាននេះបាទសូមប្រិមិត្តពុកម៉ែបងប្អូនជួយចុចនៅ Subscribe ពណ៌ក្រហមនិងសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជាបន្តទៀតបាទអញ្ចឹងទេកុំឲ្យខាតពេលវេលាយូរបាទសូមប្រិមិត្តតាមដានទស្សនាស្ដាប់អត្ថបទព័ត៌មាននេះជាមួយនឹងខ្ញុំបាទដូចតទៅនិយាយពីកុមារីសពេជ្រម៉ានីកាបច្ចុប្បន្នកាន់តែមានសន្ទុះប្រជាប្រិយភាពនិងទីផ្សារខ្លាំងលើវិស័យសិល្បៈដែលក្តោបបានការងារសម្ដែងខ្សែភាពយន្តជាច្រើនបន្តបន្ទាប់ជាពិសេសភាពយន្តខ្នាតធំដែលកុមារីរូបនេះតែងតែទទួលបានការសរសើរពីស្នាដៃសម្ដែងដ៏មានទេពកោសល្យបាទនេះកុមារីសូនីកាប្រិមិត្តបាទនេះតូចប្រិមិត្តបាទសម្ដែងភាពយន្តបាទហើយយើងចូលដល់អត្ថបទព័ត៌មានជាបន្តទៀតលើសពីនេះត្បិតតែម៉ានីកានៅវ័យក្មេងមែនតែនាងតែងតែទទួលបានការសរសើរខ្លាំងពីសមត្ថភាពនិងទេពកោសល្យផ្សេងៗលើវិស័យសិល្បៈទាំងការសម្ដែងរាំបុរាណនិងមានជំនាញផ្នែកតន្ត្រីច្រៀងលេងទៀតផងបាទមានមកកាផ្លេប្រិមិត្តបាទកុមារីស្អាតប្រិមិត្តបាទបើចាប់អារម្មណ៍ពីរូបសម្រស់វិញមួយរយៈចុងក្រោយនេះខណៈចូលវ័យ12ឆ្នាំម៉ានីកាកាន់តែឆក់បានការចាប់អារម្មណ៍ពីសម្រស់របស់នាងកាន់តែធំពេញក្រមុំស្ដោករូបរាងស្រឡូនកម្ពស់ខ្ពស់ស្អាតប្លែកមុខមាត់កាន់តែគួរឲ្យស្រឡាញ់ខណៈតបតែងខ្លួនដូចជាមនុស្សពេញក្រមុំចូលរួមកម្មវិធីសិល្បៈផ្សេងផ្សេងប្រិមិត្តបាទធំអ្នកនេះកាត់កូរ៉េប្រិមិត្តបាទចូលវ័យជំទង់ប្រិមិត្តបាទមុខស្តៀងកូរ៉េបាទអញ្ចឹងសូមប្រិមិត្តទស្សនារូបភាពទាំងអស់គ្នាបាទពេជ្រសូនីកាប្រិមិត្តបាទដោយឡែកអ្វីកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ខ្លាំងស្របពេលដែលកុមារីរូបនេះកាន់តែធំពេញរូបពេញរាងជាងមុនបន្តិចម៉ានីកាបានបង្ហាញសកម្មភាពគួរឲ្យសរសើរមួយដែលធ្លាប់តែឃើញភាពស្លូតបូតទន់ភ្លន់សម្ដីសម្ដៅផ្អែមពីរោះគួរឲ្យស្រឡាញ់មែនប៉ុន្តែនាងហាក់រឹងមាំខ្លាំងដែលបានចូលហាត់រៀនប្រដាល់គុនខ្មែរយ៉ាងរឹងមាំដូចជាមនុស្សធំទៀតផងប្រិមិត្តបាទបាទបានកុមារីរូបនេះបានចូលហាត់ប្រដាល់ប្រិមិត្តបាទស្រដៀងកូរ៉េប្រិមិត្តបាទវ័យជំទង់12ឆ្នាំបាទសូមគុណខ្មែរបាទសូមប្រិមិត្តទស្សនារូបភាពទាំងអស់គ្នាបាទអានេះគេអាវកីឡាប្រិមិត្តបាទហាត់ពីក្មេងចេះល្អប្រិមិត្តបាទគ្រូបង្វឹកពងទៅបង្ហាត់រាងកាយរឹងមាំបាទសូមប្រិមិត្តទស្សនារូបភាពបាទនេះគ្រូក្បាច់គុណវឹកបាទនឹងហាត់នៅសាលាណាប្រិមិត្តបាទនេះតតបាទសាក់លែងនេះគ្រូប្រិមិត្តបាទមានម៉ាឡេស៊ីកម្ពុជាមីយ៉ាន់ម៉ាវៀតណាមបោខេប្រិមិត្តអត្ថបទព័ត៌មាននេះមកខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះខ្ញុំបាទសូមអរគុណប្រិមិត្តពុកម៉ែបងប្អូនដែលតាមដានទស្សនាសម្ដាប់អត្ថបទព័ត៌មាននេះ តែមុនបញ្ចប់អត្ថបទព័ត៌មាននេះសូមប្រិយមិត្តជួយចុចនៅ Subscribe ពណ៌ក្រហមនិងសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីជាបន្តទៀតជាចុងបញ្ចប់នេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា។